សួស្តីថ្ងៃនេះខ្ញុំមានមុខម្ហូបឆាមឹកម្រះព្រៅយើងមានមឹកអីក៏បានដែរនេះខ្ញុំឆាមឹកកំពុងយើងលាងទឹកវាស្អាតទៅច្បាច់អំបិលវាបន្តិចទៅហើយវាបាត់ម្អិលហើយនឹងម្រះព្រៅម្ទេសដៃនាងហើយនឹងម្ទេសផ្លោខៀវទឹកក្រូចសើចប្រេងខ្យងប្រេងឆាសាល់ស៊ុបទឹកត្រីខ្ទឹមសខ្ទឹមក្រហមខ្ទឹមក្រហមយើងមកច្រាំទេយើងមានទីដាក់ចំណិតThank you.
ស៊ីមកាតមកចាញ់ណាមកយើងកាត់វាកង់កង់ក៏បាននិយាយរួមយើងធ្វើវាពីម៉ូតណាយើងកាត់វាជាចំណិតចំណិតThank you.
បន្តោកោតណោចៃសុបពេញចោទឹកត្រីវាអាចចូលព្រមថតហើយយើងដាក់ម្រះព្រៃចូលThank you.
អរគុណច្រើនមកឆាម្រះប្រើអរគុណសម្រាប់ការមើលវីដេអូរបស់ខ្ញុំសូមជួយ Subscribe ហើយ Like អ្នកមួយផងណាអរគុណច្រើន